ក្រុមហ៊ុន AAP ក្រុមទីមួយបានបាញ់នៅខណ្ឌមានជ័យមានមួយសង្កាត់គឺសង្កាត់ចក្រៃក្រមក្រុមទី2នៅខណ្ឌសែនសុខមានមួយសង្កាត់គឺសង្កាត់រសីកែវក្រុមទី5នៅខណ្ឌរសីកែវមានពីរសង្កាត់គឺសង្កាត់ចំចៅទី1សង្កាត់ទួលស្វាយព្រៃទី2និងសង្កាត់ចំចៅទី3ក្រុមទី5នៅខណ្ឌរសីកែវមានមួយសង្កាត់គឺសង្កាត់រសីកែវក្រុមទី6និងក្រុមទី7នៅខណ្ឌទួលគោកមានពីរសង្កាត់គឺសង្កាត់រសីកែវក្រុមទី6និងក្រុមទី7នៅខណ្ឌទួលគោកមានពីរសង្កាត់គឺសង្ក
ូសូមអរគុណ